ើដំណើរទៅប្រទេសកូរ៉េហើយគាត់ទៅប្រទេសកូរ៉េជាមួយនឹងប្អូនស្រីរបស់គាត់ពីរនាក់ថែមទៀតដើម្បីទៅចូលរួមក្នុងកម្មវិធី2017 Jesus Island Overseas by your invite export business meeting ដែលរៀបចំធ្វើនៅកោះជាជូនៃប្រទេសកូរ៉េខាងត្បូងបាទឥឡូវពេលនេះគឺជួបជាមួយសញ្ញាដួងសូដាបាទជំរាបសួរដាបាទបាទបាទជាដំបូងចង់ឲ្យសញ្ញាដួងសូដារៀបរាប់តិចថាដើមចោមហេតុអ្វីបានជាយើងអាចមានឱកាសក្នុងការទៅចូលរួមក្នុងកម្មវិធី business ដ៏ធំមួយនៅប្រទេសកូរ៉េខាងត្បូងបាទចឹងណាខ្ញុំនោះយើងឃើញថាពាណិជ្ជកម្មនៅពាក់ព័ន្ធទៅនឹងខាងប្រទេសកូរ៉េនៅក្នុងប្រទេសកម្ពុជាវិញគឺមានការធ្វើត្រាបាទជាស្ថានភាពមួយដែលគាត់ទទួលមកពីកូរ៉េ50ថ្ងៃដល់20ថ្ងៃទៅកូរ៉េអញ្ចឹងបាទបាទអានេះខ្ញុំក៏បានរីស្ទ័រដាក់ទៅចូលទៅមកនេះថាដើម្បីឲ្យគេជឿមិនមិនស្បឹងថាខ្ញុំបានជាប់ទេបាទបាទក្រៅពីក្រុមហ៊ុន2របស់កញ្ញាដួងសូដាមានមូទីតាយូធីសបនិងដានណាម៉ាហៅតើនៅក្នុងប្រទេសកម្ពុជាយើងមានក្រុមហ៊ុនប្រមាណដែលមានឱកាសក្នុងការទៅចូលរួមក្នុងវេទិកានេះបាទចង់ឲ្យដាបញ្ជាក់តិចថាគេមើលទៅលើលក្ខណៈសម្បត្តិគុណសម្បត្តិនៃក្រុមហ៊ុននីមួយៗនឹងយ៉ាងម៉េចបានគាត់ឲ្យជាប់ក្នុងការដែលយើងបានទៅប្រជុំនៅថ្ងៃនេះបាទអបសុខទេពីចំណីអាហារនិងភេសជ្ជៈបាទអញ្ចឹងអ្វីដែលយើងកំពុងតែមានអ្វីដែលយើងកំពុងតែរកស៊ីរាល់ថ្ងៃសម្រាប់ក្រុមគ្រួសារនេះគឺយើងមានជំនឿកម្មវិធីតាដែលជាភេសជ្ជៈបើកម្លាំងបាទបាទជាសតបាទបាទជាច្រើនអញ្ចឹងតែបានន័យថាយើងគឺជាអ្វីដែលយើងក៏កំពុងតែត្រូវការរកតែរកផ្ទាល់ជាមួយនឹងប្រជុំខាងអង្គចាក់ដែរដើម្បីឲ្យបានផលផលពីខ្លួនឯងបាទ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 ការរួមចូលរបស់យើងមានថាយើងចង់និយាយមកថាបណ្ដាញយើងមិនមែនគេធ្វើគិតគេចឹងទៅបាទការរួមចូលរបស់យើងមកថ្ងៃគឺយើងស្របច្បាប់នៅអ្វីដែលជាច្បាប់ថ្ងៃនៅក្នុងប្រទេសកម្ពុជារបស់យើងបច្ចុប្បន្នអញ្ចឹងខាងពួកក្រេគេអត់ស្គាល់ខ្ញុំទេគេអត់ស្គាល់ខ្ញុំជាតារាល្បីជាហាងតារាគេអត់ស្គាល់ទេបាទបាទបាទគឺថានៅពេលដែលយើងឡាយម្ដងការចូលមើលហ្នឹងមានថាជិតទេបាទបាទការចូលសួរនាំគុំមិនស្ទៀងច្រើនបាទនេះក៏ជា credit មួយដែរដែលអាចធ្វើឲ្យយើងមានឱកាសទទួលបានជោគជ័យ
អឺនៅហាងមូតមូតតាហៅហ្នឹងយូធីសបហ្នឹងតើតើបាននាំចូលផលិតផលពីកូរ៉េហ្នឹងមានដូចជាស្អីខ្លះដែរអឺនិយាយចំទៅយើងនិយាយប្រាប់ទៅចាំចំសក់ដល់ចំជើងបាទបាទបាទស្បែកដូចជាការរក្សាការសុខភាពសុខភាពជាប៉ុនសុខភាពនេះចា៎នេះបាទជាលក្ខណៈថាដូចជាម៉ាកចឹងមិនតែម៉ាករបស់យើងនេះគឺសម្រាប់បាទការងារយើងធ្វើតែ2ថ្ងៃទេចា៎កម្មវិធីនេះនោះប្រហែលជា5ថ្ងៃចឹង3ថ្ងៃទៀតថាក្រុមការងារនេះមិនអើទេការធ្វើបាត់តែគោលគុណទៅនេះមានឱកាសក្នុងការដើរចំពោះនេះខ្លួនឯងបាទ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 ចែកទៅតម្រូវតែម្នាក់ម្នាក់គេគៀវគៀវរត់តែយើងខាងការទៅតម្រូវការបាទយើងដែលយើងលក់អនឡាញចឹងនេះដល់ពេលអនឡាញតែ YouTube ទៅគេចែកស្គាល់អត់ចឹងតែបាទហើយរហូតដល់ពេលនេះយើងទទួលបានការគ្រប់គ្រងពីអតិថិជនភ្នាក់ច្រើនជាតារាឬមួយក៏អតិថិជនទូទៅទៅអឺសម្រាប់ខាងនេះខ្ញុំនិយាយឲ្យត្រង់ទៅតារាតិចទេអូបាទភ្នាក់ច្រើនជាអតិថិជនផ្ទាល់បាទចាជានិយាយចឹងយើងមិនជាแฟนរបស់យើងតែគាត់ឆ្លៃខ្លួនជិះយើងហើយអ្នកដែលគាត់ថាជឿជាក់នៅឲ្យតែជាការណែនាំរបស់យើងភ្នាក់ច្រើនយើងណែនាំទៅគាត់ត្រូវគាត់ណែនាំបន្តចាបាទបាទបាទហើយកញ្ញាឌូហូដាទិញផលិតផលពីកូរ៉េនឹងយ៉ាងម៉េចដែរយើងទៅយកលក្ខណៈបោះដុំឬមួយក៏យកពីរោងចក្រផ្ទាល់តែម្ដងតាមធម្មតាដោយជាខ្ញុំកម្មនេការលក់ចាចរលក់ថ្ងៃនេះគឺយើងបានទេថាបានតែយើងយកមកគឺយើងមានក្រុមហ៊ុនគេហៅថាក្រុមហ៊ុនបោះដុំនៅកូរ៉េពីរបីក្រុមហ៊ុនដែលខ្លះផ្ដល់ឲ្យយើងបាទនៅលក្ខណៈនៃការផ្ដល់ឲ្យនេះគឺបានគេស្រឡាញ់បោះដុំបាទយើងអត់ដែរមានឱកាសទៅជួបជាមួយនឹងចាស់រោងចក្រផ្ទាល់ទេបាទបាទបាទហើយអ្វីបានជាកញ្ញាឌុងសូដាសម្រាប់ចិត្តនាំចូលផលិតផលពីកូរ៉េតើវាមានលក្ខណៈពិសេសជាងផលិតផលដែលនាំចូលពីប្រទេសដទៃយ៉ាងម៉េចដែរផលិតផលកូរ៉េក៏មិនថានេះនាំចូលមកច្រើនមែនតែកូរ៉េបាទនាំពីខាងសហរដ្ឋអាមេរិកជាខាងឡេប្រាំពាន់អីពីខាងសហរដ្ឋអាមេរិកបាទបើសិនជាពីខាងខាងស្គីទៀតកូរ៉េនឹងច្រើនថៃបាទបាទបាទស្អាតការស្អាតជាប្រព័ន្ធទៅនឹងគុណភាពទឹកគឺអត់មានអាចនៃកូរ៉េបាទបាទបើតែការវាកាត់ផ្សេងផ្សេងទៅហើយគឺសម្រាប់សុខភាពឆ្នាំចឹងហើយហើយមួយវិញទៀតពាក់ព័ន្ធទៅនឹងតម្លៃនៅពេលដែលយើងមករស់ស៊ីនៅវិស័យនេះគឺយើងនឹងថាតម្លៃបហបហានឹងប្រទេសមួយចំនួនដែរថាមិនសូវជឿលើកូរ៉េផងបាទបាទសំខាន់បំផុតគឺយើងទៅរកថាប្រគំតាមឲ្យស្ទាល់ទៅគឺយើងនិយាយសុំច្រើនបាទឥឡូវនេះកញ្ញាឌុងសូដាមានហាង2គឺហាងមូតិតាវិយុធីសបនិងដានាម៉ាហើយតើហាង2ហ្នឹងមានតំណែងវាខុសគ្នាយ៉ាងម៉េចដែរហាង2ដានាម៉ាគឺបងប្អូនទៅហាងស្គាល់ដែរបាទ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 ចាហើយប៉ុន្តែឥឡូវដានាម៉ាឥឡូវ
បាទយើងមានលោកជាកម្មទៀតអានេះបាទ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 មាននាំនៅផលិតផលមកពីថៃផលិតផលដែរជានៅក្នុងស្រុកយើងមួយចំនួនដែរជាតែផលិតផលធូរថ្លៃរបស់សម្រាប់ថាបងប្អូនគាត់មានលទ្ធភាពមធ្យមនឹងអាចប្រើបានដែរមិនមែនថាបាទតែគាត់មានលុយបន្តថាមានខ្ញុំបានទេអានេះថាយ៉ាងណាមានលុយប៉ុណ្ណាក៏អាចមកខែសារសម្រាប់តាមរយៈការជួយបាទចុះមូទីតាហៅបដោតទៅលើផលិតផលយ៉ាងម៉េចខ្លះបាទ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 ពួកគាត់ដាក់មកបាទបាទសុខស្គាល់មានទាំងអស់តែម្ដងយើងមានទាំងការ fashion យើងមានទាំងសុខមានទាំងអីបាទដាក់ហាងទាំងពីរនៅផ្លូវណាដែរហាងពីរបាទបាទមួយទៀតតកតងការអញ្ជើញទៅប្រទេសកូរ៉េថ្ងៃនេះតើប្រធានបតដែលយើងនឹងទៅចូលរួមនឹងមានមានដឹងថាប្រធានបតសំខាន់របស់គេគឺបដោតលើអ្វីខ្លះដែរបាទបាទបាទត្រូវការរនទិញបាទបាទបាទចាអញ្ចឹងមិនមែនមានតែសុខណាយើងទេយើងសុខណានេះមាន5ក្រុមហ៊ុនទៅប៉ុន្តែនៅមានថៃវ៉ាន់នៅមានហុងកុងនៅមានខាងចិនខាងអេសេនស៊ីទៀតអញ្ចឹងម្ចាស់រោងចក្រទូទៅនៅប្រទេសកូរ៉េគាត់ផលិតណាគាត់អត់លក់ខ្លួនឯងទេបាទគាត់ឲ្យបោះដុំអញ្ចឹងយើងសង្ឃឹមថាបើអាចនឹងគេសម្លឹងឃើញថាយើងគាត់បានដែរគេអាចទទួលឱកាសឲ្យយើងជាអ្នកផ្សព្វផ្សាយបោះដុំនៅក្នុងបាទបាទម៉ែយើងមានការតាមតាមតាមរបស់រដ្ឋអូហើយទីកន្លែងគុំបាទកញ្ញាឌុងសូដាយល់ថាកម្មវិធីនេះនឹងផ្ដល់អត្ថប្រយោជន៍អ្វីខ្លះដល់សូដាឬមួយក៏អ្នកជំនួយដទៃទៀតដែលជួបជុំគ្នានៅទីនោះសម្រាប់នេះខ្ញុំគិតថាបើអ្នកខ្លះដែលគាត់ជាអ្នករស់ទីភូមិខ្ញុំមិនអាចគាត់គិតថាអូមានអីគាត់ចាយគាត់ថាគេទៅប្រជុំឡើងធុញទ្រាន់ហ្នឹងណាបាទបាទបាទហើយយើងទៅតាក់ពាក្យខ្លួនឯងគេខាងនោះគេអត់ស្គាល់ជាលោកសូរិតាជាបាទបាទស្គាល់ទេបាទបាទតែដោយសារថាបាននេះតែយើងទីចាំស្ដង់ដារក្រុមហ៊ុនយើងជាលក្ខណៈខ្លួនសាយដំបូងតែឥឡូវខ្លួនសាយយើងនិយាយចេះថាតន្ត្រីខ្លះដែរវត្តមានគេកាត់ជាមួយនេះយើងបានរៀបចំជាស្រេចបាទបាទបាទចាំតាមផ្សារទៅដល់បងប្អូនបងប្អូនអ្នកគាត់អ្នកលក់អនឡាញដូចគ្នាសូមឲ្យគាត់នឹងមានក្តីសង្ឃឹមថាគុំអូស៊ីធ្វើតាមបាលក់អនឡាញអត់មានទីតាំងចា៎បាទអញ្ចឹងនេះខ្ញុំអត់មានថាចាំបើហាងទេប៉ុន្តែខ្ញុំលក់អនឡាញលេងលេងទេប៉ុន្តែចំនួននៃការចូលតាមអនឡាញនេះគឺល្អណាស់បាទអញ្ចឹងឲ្យគាត់មានក្តីសង្ឃឹមថាថ្ងៃនេះយើងលក់អនឡាញអញ្ចឹងថ្ងៃស្អែកយើងនឹងមានហាងមួយអញ្ចឹងខាងស្អែកគឺគាត់ថ្ងៃអនាគតយើងនឹងមានក្រុមហ៊ុនមួយបាទបាទចង់ឲ្យសូដាមជាក់ដែរថារាល់ថ្ងៃនេះគឺមានការ live លក់ផលិតផលផ្សេងៗនៅតាម online ដែលអ្នកខ្លះអតីតជនខ្លះគាត់មិនមានទំនុកចិត្តទេខ្លាចផលិតផលនោះប្រើទៅប៉ះពាល់សុខភាពអញ្ចឹងតើដួងសូដាដែលយកពីកូរ៉េមកនោះវាមានលក្ខណៈយ៉ាងម៉េចដែរ original ទេពីកូរ៉េនោះបាទគឺតែតមានហ្មងបាទប្រទេសណាក៏ដែរគឺតែតមានដែរអញ្ចឹងតែ scan barcode ទៅរបស់នឹងសុទ្ធគឺចេញមកគេរៀបរាប់តាមមួយណាបាទប៉ុន្តែ
ងហ្នឹងមានផលិតផលខ្លាំងៗមួយចំនួនមានបាក់ក៏ដូចគ្នាប៉ុន្តែនៅពេលដែល scan ចេញទៅខ្លាំងចេញអាហ្នឹងឯងគឺផ្សេងបាទបាទហើយមួយវិញទៀតពាក់ព័ន្ធទៅនឹងការបង្កើតនៅទីតាំងបាទធម្មតាខ្ញុំក៏ទៅទិញរបស់របស់ពី online ដែរបាទ online នៅកែទេដូចគ្នាបាទបាទអញ្ចឹងមុននឹងយើងសម្រាប់ចិត្តថាទិញយើងត្រូវការ check មើល background ច្បាស់សិនថាបាទតាយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចបើសិនជាគេមានទីតាំងបង្កើតដោយហាងជុំជុំទៅពេលនេះខ្ញុំក៏បានចេញហាងជារូបរាងទៅអតិថិជនរបស់យើងថាកាលពីមុនតោះបាទចាំវាឡើងដល់ទៅ100អូហើយទំនុកចិត្តគ្នាមកកាន់តាមានភាពជឿជាក់ដោយសារអីទីមួយយើងមានហាងមកយើងបន្តបាទបាទគាត់អាចមើលបានថាផលិតផលយើងមានអត់មិនមែនវាថាផលិតផលអត់តែជំនួនគាត់ថាលក្ខណៈ pre order តែភ្ញៀវសម្ងាត់គាត់ទៅយកអីចឹងណាអត់ឯងយើងតែយើងមានស្តុកបាទបាទតាកតងផលិតផលហាងមូតិតា YouTube Shop នឹងដារ៉ាម៉ាហុំប្រើបានទាំងនារីទាំងបុរសឬមួយក៏ប្រើបាននារីទេបានទាំងពីរប្រភេទបាទហើយគ្រប់ប្រភេទទាំងអស់ហើយយើងមានផលិតផលសម្រាប់អ្នកដែរគាត់ជំនួនធំអូហើយនឹង Happy Baby បាទបាទកូនងាហើយមានផលិតផលមួយទៀតដែលគាត់នឹងផលិតផលសុខភាពហើយថាអត់មានជាពីរបាទបាទអាហារបំពន់មួយចំនួនណាបាទបាទបាទតាកតងការអញ្ជើញទៅប្រទេសកូរ៉េថ្ងៃនេះតើថ្លៃសំបុត្រយន្តហោះការស្នាក់នៅការញ៉ាំអាហារអីតើខាងណែទទួលតាប្រុសខាងកូត្រាគាត់នៅស្រុកខ្មែរយើងនេះគឺសម្រាប់សំបុត្រយន្តហោះគឺគាត់ជួយកាដាបាទប៉ុន្តែថ្លៃស្នាក់នៅថ្លៃជួយដំណើរអូតានេះនេះគឺគាត់អ្នកចេញខាងនោះអ្នកទទួលគាត់ត្រូវទាំងអស់បាទទទួលគាត់ត្រូវថ្ងៃប្រជុំថ្ងៃចាប់ថ្ងៃ19ថ្ងៃ20ឯណាបាទពីហ្នឹងយើងចង់ដើរលេងណានឹងជិះលុយរបស់យើងថ្ងៃបាទហើយខ្ញុំបានតែបីអ្នកបងប្អូនហ្នឹងមិនមែនតែនេះដោយសារតែគេមកជាក្រុមខាងបាទបាទខាងថ្មីបាទបាទតែចាតែពេលនេះខ្ញុំខាងដានាម៉ាហើយសូរីម៉ាគាត់ជា assistant ចាអញ្ចឹងខ្ញុំយើងទៅនេះមិនតែដើរលេងទេគឺបានទៅចូលរួមការងារនឹងបងប្អូនគ្នាតែម្ដងបាទអញ្ចឹងតាមការប្រជុំក្នុងកម្មវិធីហ្នឹងគឺបញ្ចប់ថ្ងៃ19អញ្ចឹងមានបន្តដំណើរកំសាន្តលក្ខណៈបងប្អូនគ្រួសារទេនេះខ្ញុំបន្តនៅខាងជិះជួរហ្នឹងមួយគេមកយកបន្តហ្នឹងនេះខ្ញុំផាមកសេអ៊ូទីយប់បាទផាមកសេអ៊ូទីយប់ហ្នឹងដោយសារតែយើងមានដៃគូដែលគាត់ជាហៅថាអ្នកបោះដុំខាងថ្ងៃគាត់ស្នេហ៍ពេកហ្នឹងគាត់អញ្ជើញយើងមើលទៅក្រុមហ្នឹងគាត់អីដែរអញ្ចឹងបាទគឺចង់ទៅក្រុមហ្នឹងគាត់ហើយចង់ចាំមើលទីផ្សារមួយចំនួនទៀតដែលគាត់នឹងលើកគាត់ថ្មីថ្មីអញ្ចឹងណាបាទបាទបាទតាកតងទីផ្សារខាងខុសមិនតិចនឹងដើរមើលឃើញយ៉ាងម៉េចដែរសម្រាប់ប្រទេសកម្ពុជាយើងបើកទូលាយទេរងថ្ងៃឬមួយក៏ពិបាកដែរក្នុងការប្រកួតប្រជែងស្រុកខ្មែរយើងគឺតាមបានខុសមិនតិចនេះគឺបើសិនជាយើងប៉ັດប្រកាសយើងពាក់ព័ន្ធទៅគុណភាពតម្លៃគឺយើងមានតែជំនាញគឺបានថាវាងាយស្រួលសម្រាប់ទីផ្សារបាទប៉ុន្តែស្រុកខ្មែរយើងមួយទៀតលក្ខណៈថាងាយពុកពីរច្រឡំគ្នាអូបាទបាទតែគាត់ណាតែចាំថាការរស់ស៊ីឬក៏ការធ្វើអីក៏ដោយបើអត់មានការប្រកួតប្រជែងទេយើងក៏អត់ខំផងដូចគ្នាអញ្ចឹងបាទសម្រាប់អ្នកដែលយើងជាអ្នកអាប់ដេតគឺយើងត្រូវតែអាប់ដេតឲ្យថ្មីថ្មីរហូតយើងអត់ទៅមកកន្លែងថាយើងនិយាយថាអូខេផលិតផលដែរដែរគឺត្រូវតែស្រាវជ្រាវហ្នឹងឯងរៀនពីភាសាទីបាទផលិតផលដែលយើងសម្រាប់ជិតថាយើងមិនដឹងយកមកដាក់លក់ហ្នឹងគឺយើងត្រូវតែរៀនសិក្សាពីក្រុមហ៊ុនពីអ៊ីមែលទៅទៅបាទបាទមួយទៀតដែរតាកតងរឿងនយោបាយស្រុកខ្មែររយៈនេះក្រោយរឿងក្តៅតិចហើយអ្នកខ្លះក៏ថាពិបាករស់ស៊ីអ្នកវិនិយោគធំធំមិនហ៊ានមកបោះទុននៅកម្ពុជាអីតើដែរយល់យ៉ាងម៉េចដែរក្នុងនាមជាអ្នកជំនួយខ្ញុំមិនមែនអ្នកវិនិយោគទេខ្ញុំជាអ្នកវិនិយោគ
កលុយរាប់លានទេបាទបាទតែនេះខ្ញុំសង្កេតថាបើសិនជាគុំថាខាងនេះខ្ញុំជាតារាបាទបាទជាអ្នកសិល្បៈបាទតែនេះមិនមែនជាអ្នកសិល្បៈឯណាបាទបាទគឺបានន័យថានេះខ្ញុំអ្នករោស៊ីអ្នករោស៊ីបោះពួកខ្ញុំនេះតែនេះខ្ញុំគឺសិតតែមនុស្សស្រីហើយអត់មានថាឯងស្នងបង្ហែកណាគឺបានន័យថាតើខ្ញុំថាដល់សមត្ថភាពខ្លួនទាំងអស់ហើយដល់មកការតំណែងតំណងតែយើងស្គាល់បាទយើងស្គាល់តាមអត់ដឹងវិជ្ជាគាត់ខ្ញុំនឹងចិត្តសាបាទបាទសិនជាសំខាន់អត់បានគេហៅថាអត់បានជើងមេឃជើងមេឃទំនាយទៅសំរាយទេបាទសិនជាទៅរាល់ថ្ងៃហ្នឹងអត់មានកូនត្រាសំខាន់របស់ថាបានបរិយគាត់អ្នកបញ្ជូនមកអូបាទបាទអញ្ចឹងបើសិនជាស្គាល់ភាពរវាងពីរប្រទេសហ្នឹងអត់ល្អនឹងគ្នាទេគេអត់មកជួយយើងទេគេអត់នាំពួកអាចនាំពួកខ្ញុំទៅជួបជាមួយនឹងខាងអ្នកវិញគេចាបាទបាទអញ្ចឹងនេះសារអីនេះសារតើបើសិនជាយើងសុខសន្តិភាពមានសុខសบายហើយអត់មានទៅពុកអលួយថាអាមួយហ្នឹងគាត់តារាហ្នឹងគាត់ទៅទៅអញ្ចឹងតែអត់បានទៅស៊ីសំណងគេអញ្ចឹងទេចា៎បាទហើយពពុះឲ្យខាងតលៃក៏គេអត់ស្គាល់ថាយើងជាណាបាទបាទចាំចាំខ្ញុំមានថាកុំឲ្យអ្នកតែគាត់អត់យល់ពីស្ថានភាពច្បាស់លាស់នៅក្នុងស្រុកខ្មែរហ្នឹងក៏ចេះតែបោងថាអូតែស្រុកខ្មែរតើមានបាទបាទអូស៊ីបាទបាទណាហូបថ្ងៃល្អតែមើលអីទេបាទបាទឥឡូវបងប្អូនឃើញខ្ញុំហើយខ្ញុំគាត់តែមានហាងកូនមួយឯងមុននឹងនេះខ្ញុំបានហាងតានេះនេះខ្ញុំលក់អនឡាញដូចគ្នាបាទបាទបានលើកទឹកចិត្តឲ្យអ្នកលក់អនឡាញទៅទៀតខាងមានមេត្តាថាអញ្ចឹងនេះបងសរសើរកម្មក៏លក់អនឡាញដូចយើងដែរបាទបាទចាឥឡូវគាត់មានហាងឥឡូវគាត់បានទៅក្រៅប្រទេសដូចនៅពេលដែរកូនខ្ញុំគាត់ធ្វើការជួយគាត់បាទបាទមានអ្នកគាត់ចិត្តឲ្យមានបន្តថាខ្ញុំជិះទៀតរត់ធ្វើនេះបានថានេះទៀតម្នាក់ឯងក៏ទៅទៀតចឹងដែរបាទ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 ខ្ញុំចាំខ្ញុំមិនមែនកូនអ្នកធំទេតែមិនមានក្នុងបង្ហាញដូចជាអ្នកធំមកពីណាបើសិនជាមិនជាសិល្បៈបើណាជាប្រជាជនធម្មតាអញ្ចឹងការរស់ស៊ីធម្មតាយើងត្រូវតែមានមហិច្ឆតាថាយើងត្រូវធ្វើអ្វីបន្តទៀតអញ្ចឹងបើសិនជាប្រទេសហ្នឹងមានតែរឿងអញ្ញាអញ្ញៃអត់មានសិល្បៈឲ្យពួកយើងជាអ្នកមានសោភ័ណទេអត់ថារួចទេចា៎បាទហើយលុយគេអត់ទេលុយគេមកយើងតែដែរបាក់ទីវិញណាចា៎បាទបាទសនុំមួយចុងឃើញដោយសារដួងសូដាជាវិធីការនេះអាជីពល្បីរាប់ឆ្នាំហើយការងាកមកបើកចំនួននៅពេលនេះអាចជាសញ្ញាមួយដូចថាអាចដកឃ្លាពីសិល្បៈទៅពង្រឹងមុខចំនួននេះហើយអូនចង់ចាំណៃណោះស្គាល់នេះមីស្ទ័រគីមបាទបាទខ្ញុំជិះខ្មែរគាត់ខាងកូត្រាបាទបាទខ្ញុំអង្គរធំម៉ាកាស៊ីនខ្ញុំឡាយមែនបាទអូខេអនជឿនអនជឿនបាទបាទចាអញ្ចឹងអឺសំណួរមួយចង់ឃើញតកតងសូដាជាពិធីការនេះអាជីពរាប់ឆ្នាំហើយដែលល្បីខ្លាំងហើយការងាកមកធ្វើចំនួននៅពេលនេះមិនត្រឹមតែក្នុងស្រុកទេងាកទៅដល់សិក្សាទាំងក្រៅប្រទេសទៀតអាចជាសញ្ញាមួយដូចថាដកឃ្លាពីសិល្បៈទៅនៅពេលនេះវាគ្រាន់តែបញ្ញាបន្តិចទេតែរឿងអាចដកមកដកទេដូចជាជួនចឹងថានាងខ្ញុំមានថ្ងៃនេះនាងខ្ញុំក្លាយទៅជាអ្នកហោស៊ីកាហ្វេកំប៉ុងអាចថាឈានមកដល់ដំណាក់កាលប៉ុណ្ណេះក៏អាស្រ័យដែរបងអ្នកទាំងអស់គ្នាទេបាទអត់មានយកអីមកលក់ក៏អត់ដាច់ដែរតែខ្ញុំចង់ចឹងហ្មងចឹងបាទចាំបើសួរថាអឺនំបងសិល្បៈអាប់អស់ផងទេតារាណាស់ទៅនៅសកាណានៅតែទៅចឹងមិនថាខ្ញុំហាងហ្នឹងថាគេធ្វើ TikTok អត់ទៅអត់ទេនៅតែទៅនេះសូមនិយាយថាចេះអ
អ្វីដែលនាងខ្ញុំសប្បាយចិត្តខ្លួននៅពេលរាល់ថ្ងៃនេះគេទៅតាមគ្នារបស់ខ្ញុំអតិជនទាំងអស់គឺរាល់ចំណូលដែលខ្ញុំរកបាននៅក្នុងហាងមួយទីតានាងខ្ញុំដក 10% ដើម្បីចូលរួមការងារសង្គមអូបាទបាទថ្មីថ្មីនេះនាងខ្ញុំបានជួយប្រពន្ធដាក់នៅវត្តប្រាសាទបាទបាទ1000ដុល្លារអូបាទចាំជំរាបថាលុយនេះជាលុយរបស់ខ្ញុំទាំងអស់ដែលគាត់ពេញ10ដុល្លារ20ដុល្លារហ្នឹងគឺយើងដក 10% នៅក្នុងហ្នឹងបាទបាទសូមសូមឲ្យចូលរួមទាំងអស់គ្នាជាមួយនឹងការតបស្នងទៅសង្គមទៅប្រទេសដែលគាត់មានភាពផ្ដល់ឱកាសឲ្យខ្ញុំនោះគឺយើងត្រូវយកអាតៃនេះរបស់យើងនេះទៅជួយវិញថែអញ្ចឹងឲ្យសង្ឃឹមក្នុងការជួយពីជាតិបាទនឹងជាគោលការណ៍តែម្ដងបាទដែលអាចទទួលស្គាល់ចំណុចមួយនេះថាការលក់ផលិតផលបានជោគជ័យដល់ពេលនេះដោយសារអតិជននឹងជាអ្នកគ្រប់គ្រងដែរក្នុងសិល្បៈដែរខ្ញុំគិតថា 90% អូបាទពីព្រោះអីនៅពេលដែលយើងនិយាយចេញមកហើយនៅពេលដែលគាត់មកដល់ខាងបាទឬក៏នៅពេលដែលគាត់ជួបជាមួយម្ដាយឬក៏ប្អូនស្រីខ្ញុំគឺគាត់ចាំនៅរាល់សម្ដីដែលយើងបានឡាយទាំងអស់ពេលហើយយើងសឹងតែភ្ញាក់ខ្លួនឯងថាយើងឡាយពេលណាគាត់ចាំទាំងកាយទាំងក្រៃបាទហើយជឿអត់ថាសំបីតាអ្វីដែលនាងខ្ញុំពាក់អ្វីដូចជាបោឬក៏កាអាដែលនាងខ្ញុំពាក់បាទគឺត្រូវបានភ្ញាក់គាត់ពេញអស់បាទបាទគាត់អត់ថាអ្វីដែលជាការកំណត់របស់យើងគាត់ស្រឡាញ់គាត់ចូលចិត្តបាទបាទវាច្រើនចរិតស្រីស្រីយើងចឹងគាត់ជាគាត់ឯងចឹងណាចាអញ្ចឹងបានថាយើងក៏ជាមោទនភាពដែរហើយបើសិនជាអត់មានបងប្អូនអត់មានហាត់មានការរីកចម្រើនដល់ថ្ងៃនេះបាទបាទចុងក្រោយសូមឲ្យដាមានអ្វីផ្ដាំផ្ញើទៅដល់អតិជនរបស់មូលិតាយុទ្ធសពនិងដានមកហៅតើផលិតផលថ្មីនឹងនាំមកដល់ពេលណាបាទចាអរគុណហើយជាចុងក្រោយអរគុណទៅដល់ខាងកូនធំណាចាបានមកព័ត៌មានដល់នៅទីនេះហើយជាអរគុណទៅដល់លោកពូមីងពុកម៉ែបងប្អូនទាំងអស់ដែលជាអតិជនរបស់មូលិតាក៏ដូចជាខាងជំនាញដានមកនិងអ្នកសិល្បៈនៅទីទៀតជាចាំបើអត់មានការរួមចំណែករបស់អ្នកទាំងអស់គ្នាទេគឺអត់មានថ្ងៃនេះទេហើយអ្វីដែលសំខាន់មួយទៀតគឺចង់និយាយថាផលិតផលថ្មីថ្មីយើងគឺយើងនឹងនាំមកដល់ពីនេះខ្ញុំមកនិយាយថារយៈពេលមួយអាទិត្យនៅទីនោះនេះគឺបញ្ជូននិវ័នបដាមកហើយគឺយើងនឹងធ្វើការចរចាបដាបើសិនជាត្រូវទៅគឺយើងនឹងការជូនមកបដាហើយជូនដោយសារកម្មុននេះខ្ញុំហៅស៊ីគឺពិបាកតែដោយសារឲ្យខ្ញុំដឹងពីការនាំចេញបាទបាទដឹងជូននេះអស់ថ្លៃអញ្ចឹងបាទបាទគឺយើងមានតែគូសំបីតាការនាំចេញនេះផ្សេងៗនេះគឺមានប្រកាសចា៎បាទឥឡូវទាំង3នាក់បងប្អូនមកដល់ប្រទេសកម្ពុជាវិញហើយណាថ្ងៃ23ចា៎បាទបាទបាទនេះគឺជាទស្សនវិជ្ជានៃពិធីការនេះដួងសូដាដែលគាត់ធ្វើដំណើរទៅប្រទេសកូរ៉េក្នុងចូលរួមក្នុងកម្មវិធី2017 Jeju Island Overseas Buyer Invite Export Business Meeting ដែលរៀបចំនៅដែលធ្វើនៅប្រទេសកូរ៉េនៅកោះ Jeju Island នៅប្រទេសកូរ៉េខាងត្បូងនៅថ្ងៃទី19ខែកញ្ញា2017ហើយក្រុមសម្រាប់ក្រុមហ៊ុននៅប្រទេសកម្ពុជាគឺមានក្រុមហ៊ុន5ដែលបានជាប់នៅក្នុងកម្មវិធីអ្នកជំនួយដ៏ធំនេះគឺមានMutita Beauty Shop, Dharma Home, The Face Spa Center, Mob Corporation and Investment និងក្រុមហ៊ុនមួយទៀតក្រុមហ៊ុន Paris Trading Co Ltd បាទបាទសូមជាក់ថាមុននឹងឈានដល់កញ្ញាបើកហាងទី2នេះគឺកញ្ញាដូសូដាគាត់បានបើកលក់តាមអនឡាញដោយអតិជនសាមញ្ញធម្មតាដែរប៉ុន្តែដោយសារមានការទទួលជោគជ័យនៅការអនឡាញហ្នឹងគឺគាត់
ឈានមកបើកហាងដល់ទី2ហើយជាមោទនភាពដែលគាត់ក្រុមហ៊ុនរបស់គាត់ទាំងពីរហាងរបស់គាត់ទាំងពីរត្រូវបានជ្រើសយកជាដៃគូប្រជុំដល់ធំមួយនៅក្នុងប្រទេសកូរ៉េខាងត្បូងនេះបាទมามามาบ่บ่ส่งพี่มามายังมาจัดทลบทลบទៅប្រទេសកូរ៉េខាងត្បូងនេះកន្លងមកឆ្លត់ទៅតែម្ដងកាលពីឆ្នាំណាកាលពីឆ្នាំមុនបាទទៅលើកមុននោះទៅដើរលេងសុទ្ធមួយកម្មវិធីទៅជាមួយកម្មវិធីជាមួយមិនបងប្រហែលថ្ងៃដែរទៅពីមុននោះប្រហែលថ្ងៃទៅពីមុននោះដូចជាទៅមួយធម្មតាដែរបាទបាទនៅក្នុងតាកតងហាងទាំងពីរដែលមានមូទីតាយូទីសបនិងដានាម៉ាហូមតើបងបានជួយអ្វីខ្លះក្នុងហាងនេះបាទបងជាតារាជីវទីខាងនេះបោះទូទួស៊ីគ្នាតាយ៉ាងម៉េចដែរការផលិតផលនាំមកពីកូរ៉េហ្នឹងតើប្រើទៅយ៉ាងម៉េចដែរមានភាពល្អស្ដាយជាងផលិតផលដទៃយ៉ាងម៉េចដែរចាបើសម្រាប់នេះគឺថាផលិតផលរបស់កូរ៉េគឺល្អហើយជាច្រើនវាមានចំនួនធំក៏ជាយូរតែផលមកពីប្រទេសកូរ៉េគឺសាហានេះគឺមានផលិតផលឆ្នាំប្រភេទហើយឆ្នាំឆ្នាំប្រទេសបាទក្រៅពីលឺថាលក់ដាច់ខ្លាំងនោះតើសម័យខ្លួនផ្ទាល់ខ្លួនទាំងសូរីដាទាំងសូរីម៉ាតើប្រើផលិតផលទាំងនោះទេបាទខ្ញុំក៏ចាជារៀងរាល់ថ្ងៃបាទសរោមចាអូបាទជំនួយស្អាតនឹងជួយទៅលើសុខភាពយើងស្អីខ្លះចាសរោមនេះគឺព្យាបាលលោកយើងដែលមានអត់ខ្មៅក៏ដូចជាពួកយើងដែលមានឆាប់ចាស់ហើយតាំងណែហើយយើងចាំស្បែកមុខពួកដែលសាអាយុវ័យបន្តិចនោះជាវ័យដែលថាចាប់ដើមថែទាំបាទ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 ត្រូវតែខ្ញុំព្រោះនឹងគឺល្អតែដែលគេយកមកពីខាច់ផ្សេងទៅឯជែកជូរដែលនេះខ្ញុំទៅអូបាទអញ្ចឹងគឺការទៅលើកនេះក្រៅពីទៅជាលក្ខណៈផ្លូវការគឺមានដំណើរកសានដែរមានចាព្រោះដោយសារតែបងសាច់នេះគាត់នេះខ្ញុំចូលបញ្ចុះគឺជាតាមផ្លូវការដូចជា12ថ្ងៃនេះបាទបាទថ្ងៃថ្ងៃនេះយើងពេញតាមថ្ងៃបាទបងអូនក៏ថាវេទិកានោះនឹងផ្ដល់អត្ថប្រយោជន៍អ្វីខ្លះសម្រាប់បងអូនជាតារាឬមួយក៏ជាអ្នករកស៊ីខាងផ្នែកក្រសួងមួយតិចចាសម្រាប់វេទិកានេះគឺពិសេសមែនទែនហើយគឺវាផ្ដល់ផលប្រយោជន៍ក្នុងសំណាក់សំខាន់មែនទែនព្រោះដូចថានេះក៏ដូចជាការសិក្សាដំបូងព្រោះដូចថាយើងគឺជាលើកដំបូងដែលយើងបានចូលទៅជាមួយនឹងបណ្ឌិតកងជាវេទិកាផ្សេងផ្សេងដែលផ្ដល់ពីប្រទេសខ្មែរយើងក៏ដូចជាប្រទេសផ្សេងផ្សេងដែលពួកគាត់បានបង្កសំណាក់អញ្ចឹងគឺយើងទៅគឺយើងដូចជាគឺបានបង្កសំណាក់មួយពីគាត់ក្រៅពីមានហាងមូទីតាបយូទីសបនឹងដានណាម៉ាហូមនោះតើនៅពេលអនាគតគ្រូសាស្ត្របងនឹងមានគម្រោងបរិយអីថែមទៀតទេសម្រាប់អាជីវកម្មនេះចាឥឡូវនេះខ្ញុំមិនទាន់ហ៊ាននិយាយទេគាត់មិនទៅបើសិនជាអាជីវកម្មនោះជោគជ័យយើងជួយទៅជំរំនៅពីនៅអរគុណសូមបាទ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 នេះគឺជាទិដ្ឋភាពនៃការមុនឡើងយន្តហោះរបស់
កញ្ញាឌូសូដានេះជាម្ដាយរបស់គាត់ហើយពេលនេះគឺយើងសូមធ្វើការបញ្ចប់ការ live ត្រឹមតែប៉ុណ្្នេះទៅ